បើប្រាប់ថា399បានអីវ៉ាន់ធំធំដល់ទៅ4ហើយ free អីវ៉ាន់ក្រៅដល់ទៅ6មុខទៀតជឿអត់មកអត់កុហកបងមកនិយាយត្រង់មែនតម្លៃនេះគឺពិសេសលើពិសេសហើយបងមកប្រាប់របស់ថែមមុនបងមករបស់ថែម6មុខហ្នឹងគឺបងមកបានប្រអប់ដាក់គ្រឿងអលង្ការមួយដូចជាដាក់អញ្ជៀនឬក៏ដាក់របស់អីផ្សេងដែលបងមកគាត់ថាគ្រឿងអលង្ការដាក់ចូលមកក្នុងហ្នឹងមកមកប្រអប់ហើយបងមកនឹងបានស្រោមខ្នើយ2ស្រោមខ្នើអោប2ស្រោមពុក1ចំនួនទាំងអស់5អញ្ចឹងគឺ6មុខឯណាបងមកមកនៅទៀត4មុខពិសេសពិសេសបងមកមើលកៅអីតុកសម្អាងធម្មតាបែបនេះតែលើកនេះដូរខ្នាតធំឲ្យបងបងហ្មងកៅអីដែលមានតម្លៃ30ជាងទៅ40ជាងដែលមានឯពងសងខាងចាប់ជ្រីបែបហ្នឹងបងបងចាប់ផ្នត់ផ្នត់បែបហ្នឹងហើយចុងជើងទឹកមីសដាក់កៅអីហ្នឹងឲ្យបងបងហ្មងគឺអែមមែនតែនហ្មង399បានតុកសម្អាងមួយ ដែលមានភ្លើង LED ដូរបានដល់3ពណ៌បងបងយប់ឡើងធ្វើភ្លើងរាត្រីអីដាក់ពណ៌នេះមកពេល make up ដាក់ពណ៌សមកគឺអែមមែនតែនហ្មងមានថ្នាក់ថ្នាក់តាំងអីវ៉ាន់ច្រើនមែនតែនដូចបងបងឃើញចាក់ស្ដែងអញ្ចឹងហើយបើកែដល់ទៅ2ខាងលើកែគឺមានប្រភេទម៉ាបកែច្នៃបងបងនេះមិនមែនឈើណាកុំច្រឡំប្រភេទម៉ាបកែច្នៃជូតទឹកជ្រាបទឹកអីអត់មានទេអត់មានប៉ោងបារម្ភរឿងប៉ោងឈើប្រឡាក់ក្រែមអីចង់ជូតបោះសម្អាតអីមកឆ្ងាញ់ដៃអត់ទៅណាឯងហើយយើងបានទូក្អៅទៅឲ្យបងបងមួយទៀត ទូក្អៅទំហំដល់ទៅ1ម៉ែត្រ2កម្ពស់ដល់ទៅ2ម៉ែត្របងបងហើយម៉ូតពណ៌ប្រផេះស្អាតមែនតែនគឺស្អាតបងបងមើលខាងក្នុង ជាប្រភេទថ្នាក់ថ្នាក់ហើយយើងចូលមកខាងនេះវិញជាប្រភេទពយួរសងខាងពយួរខាងលើជាលក្ខណៈបត់ហ៎បងបងហើយពណ៌ប្រផេះនេះគុណមួយពណ៌ទឹកមាសគឺអែមមែនតែនស្អាតហើយមកចុងក្រោយរបស់ដែលយើងបានធំធំមួយទៀតគឺខែបងបងធំធំមែនតែនខ្នាត1ម៉ែត្រ8គុណដល់2ម៉ែត្របើបងបងគេងម្នាក់ឯងបងបងឬក៏បន្ទប់ រៀងស្ទើអាចនឹងដាក់1ម៉ែត្រ8អាចនឹងរៀងឆ្អៀតមកអាចចង់បាន1ម៉ែត្រ6ម៉ែត្រ4ម៉ែត្រ2កែខ្នាតទៅ1ម៉ែត្រប្រហែលក៏បានដែរអត់គិតសេវាឯងហើយមិនត្រឹមតែកែខ្នាតអត់គិតសេវាណាឃើញពណ៌ហ្នឹងមកមកស្រឡាញ់ចង់បានពណ៌សឲ្យដូចបន្ទប់ឬពណ៌ណាតាមបន្ទប់អីមាន30ជាងពណ៌មកមករើសចង់បានពណ៌អីពណ៌ទៅអត់គិតសេវាដូចគ្នា free ដឹក free តម្លើងសម្រាប់បងមកនៅភ្នំពេញហ្មងមួយឈុតនេះអត់មានគិតឆាច់សេវាឲ្យបងមកទេតែបើនៅតាមខេត្តគឺយើងដឹកឲ្យដល់បេនឡានណាហើយខែចំពោះខែគឺមានធានារហូតដល់រយៈពេល5ឆ្នាំ ធានាលើក្រងឆ្អឹងធានាលើអានៀបអានួតហ្មងអានៀបយើងធ្វើចេញពី MC ដែលអត់មានក្លិនឈួរសាភ្នែកសាច្រមុះទេបើអានួតយើងវិញជាប្រភេទអានួតដៃក្រាស់មុំល្អមែនតើហើយខែនេះមកងមើលខ្ពស់មើលតែខ្ញុំអង្គុយវាមិនខ្ពស់ខ្លាំងពេកតែមើលល្មមមកយើងថតរូបយើងបែបណាអីកម្ពស់ល្មមស្អាតមើលតែខ្ញុំឈរក៏ស្អាតដែរគឺមកអែមមែនតែនហ្មងហើយអញ្ចឹងបើបងចង់បានតម្លៃតែត្រឹម399ដុល្លារឯងអែមមែនតែន free ដឹក free តម្លើងបានអីវ៉ាន់ទៅច្រើនមុខមែនតែនហ្មងអញ្ចឹងបើបងចង់បានអាច chat មក page 7 order ឬក៏មកដល់ទីតាំងហាងផ្ទាល់ទីតាំងហាងនៅផ្លូវ598ជិះពីស្ពានពេលលោកសង់មកប្រហែលជា3ទៅ5នាទីឯងហាងបើកពីម៉ោង8ព្រឹកដល់ម៉ោង8យប់អរគុណ bye bye.